គមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Titi នៅក្នុងពេលនេះផងដែរនាងខ្ញុំសូមលើកយកនៅព័ត៌មានសិល្បៈមួយចំនួនដើម្បីជម្រាបជូនទៅដល់អស់លោកអ្នកសម្រាប់ព័ត៌មានទី1នេះដែរគេដាក់ចំណងជើងថាលេខរឿងដណ្ដើមប្តីគេបានមនិចបង្ហាញសម្បត្តិអាពាហ៍ពិពាហ៍មិនចាំស្អែករឿងរ៉ាវតារាសម្ដែងស្រីវ៉ាន់មូនីកដែលធ្លាប់ផ្សែងភារល្បីល្បាញច្រើនឆ្នាំនោះបានធ្វើឲ្យមហាជនផ្ទុះចិត្តថ្មីក្រោយល្បីថានាងសងំសាងស្នេហ៍ជាមួយបុរសមានប្រពន្ធហើយមកដល់ពេលនេះនឹងអគូស្នេហ៍ក៏ទទួលបានកូនម្នាក់ទៀតថែមទៀតផងភ្លាមភ្លាមក្រោយផ្ទុះអាស្រូវតម្រូវឲ្យនាងបាត់ឈ្មោះស្អាតស្អំបន្លំយកប្តីគេដូចនេះដោយអត់ពុំបានតារាស្រីលែងថ្មិញស្អាតរូបនេះក៏ដាច់ចិត្តបញ្ចេញសម្បត្តិអាពាហ៍ពិពាហ៍ឲ្យជាប់មន្ទិលនិងឈប់ឲ្យមានការសង្ស័យបន្ថែមលើនេះនាងក៏បានសម្រេចចាសាក្តីសម្ដីចាក់ទម្លុះបិទមាត់ញាតិថាគេថាខ្ញុំយកប្តីគេផ្អើលពេញ Facebook អញ្ចឹងខ្ញុំសូមបង្ហាញអេតាស៊ីវិលជាមួយប្តីខ្ញុំបន្តិចហើយខ្ញុំនឹងបង្ហោះលិខិតលែងលះជាមួយនឹងអតីតប្រពន្ធគាត់មុនចាអញ្ចឹងលើឋានដើមប្តីគេគឺគាត់បានបង្ហាញនៅសម្បត្តិអពាហ៍ពិពាហ៍ចាអញ្ចឹងសម្បត្តិអពាហ៍ពិពាហ៍នេះគឺចាស្របច្បាប់ចាប្តីប្រពន្ធស្របច្បាប់ចាគឺមិនអាចមានប្រពន្ធមួយធ្វើសម្បត្តិមួយប្រពន្ធមួយទៀតធ្វើសម្បត្តិមួយផ្សេងទៀតអត់ទេចាតតលែងមួយដាច់តើបអាចធ្វើបានមួយទៀតចាចាអញ្ចឹងឥឡូវនេះយើងអស់សង្ស័យហើយជាមួយនឹងរឿងរ៉ាវរបស់តារាយើងចាវ៉ាន់មូនីកដែលលឺថាដណ្ដើមប្តីគេហ្នឹងចាក៏ពិតទៅគឺអត់នោះទេជាស្វាមីភរិយារបស់គាត់ស្របជាបែបឥឡូវយើងក៏លើកមកមើលព័ត៌មានទី2វិញម្ដងចាគឺដាក់ចំណងជើងថាយកចិត្តគ្នាលឺណាតាចានីឡាសរសើរគូស្នេហ៍ថ្មីជាកូនប្រុសអតីតអគ្គរដ្ឋទូតនិយាយឆាប់ត្រូវគ្នាកញ្ញានីឡាកូនស្រីសំណប់ចិត្តផលិតករល្បីត្រនំចានៅ ACTN ឈ្មោះលោកតាវិកតូគឺជាតារាកំ pl ែងវ័យក្មេងចារងងារមេម៉ាយខាន់ស្លាទាំងវ័យក្មេងនោះផងដែរចានាងគឺបានចាញ់មកមកសារភាពបេះដូងនាងមិនស្ថិតនៅក្នុងភាពឯកាទៀតនោះទេក្នុងភាពក្លាហានបង្ហាញទំព័រជីវិតស្នេហាថ្មីតារាស្រីវ័យក្មេងរូបនេះក៏បង្ហើបឲ្យមហាជនអស់ចងល់ផងដែរពីវត្តមានម្ចាស់បៃដងថ្មីវ័យ20ឆ្នាំឈ្មោះសក្ការៈជាកូនមន្ត្រីអគ្គរដ្ឋទូតល្បីទាំងមានទ្រព្យស្ដុកផងបង្ហាញពីជំនួបស្នេហ៍ព្យាបាលដំបៅបៃដងធ្លាប់រងគ្រោះមានឈ្មោះជាមេម៉ាយខាន់ស្លានេះនីឡាបង្ហាញនៅលើបណ្ដាញសង្គមថាតាមពិតទៅគាត់មិនមានអ្វីដែលពិសេសខ្លាំងដល់ថ្នាក់ថាអស់ចាពេកនោះទេគ្រាន់តែថាទីមួយខ្ញុំគិតពួកគាត់អាចចាពួកខ្ញុំអាចរស់នៅជាមួយគ្នាបានដោយសារឆាប់យល់ពីគ្នាច្រើនហើយទីពីរពេលនិយាយគ្នាឆាប់យល់គ្នាមិនមែនថានិយាយគ្នាមួយបែកឆ្វេងមួយបែកស្ដាំទេនិយាយទៅស្របគ្នាធ្វើអ្វីក៏ស្របគ្នាដែរទៅធ្វើឲ្យខ្ញុំដាក់ចិត្តស្រឡាញ់គាត់ប៉ុន្តែអ្វីដែលមហាជនកាន់តែដាក់ការចាប់អារម្មណ៍ជាងនេះទៀតនោះគូកំណត់ចិត្តរបស់កញ្ញានីឡាគឺបង្ហើបពីរបរការងាររបស់ឪពុកម្ដាយខ្លួនថាប៉ាខ្ញុំជាអតីតឯកអគ្គរដ្ឋទូតចំណែកម៉ាក់ខ្ញុំជាអ្នកវិនិយោគធំមួយដែលមានច្រើនចំនួនចាអញ្ចឹងនេះគឺជាមូលហេតុដែលធ្វើឲ្យអ្នកទាំងពីរចាស្រឡាញ់គ្នាគិតគូរពីអនាគតជាមួយគ្នាបានចាគឺតតងទៅនឹងពីចំណុចនឹងចាការយកចិត្តគ្នានិយាយស្ដាប់គ្នាបានចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានយើងចុងក្រោយមួយទៀតចាកលិចមើលស្រីស្រស់យើងវិញចាគឺកុលដាវីចាអញ្ចឹងគឺគាត់បានចូលរោងការហើយជាមួយនឹងលោកសុករសាបន្តពីស្រឡាញ់គ្នាអស់ជាច្រើនឆ្នាំចាអញ្ចឹងគឺដាក់ចំណងជើងថាស្អាតម្លេះទេកុលដាវីក្រុងឈុតប្រពៃណីចូលរោងការនៅក្នុងថ្ងៃនេះដែរគឺជាថ្ងៃដ៏ពិសេសចារបស់តារាសម្ដែងស្រីដ៏ឆ្នើមកញ្ញាកុលដាវីជាមួយនឹងតារាចម្រៀងប្រុសលោកសុករសាក្រោយបានចាប់ដៃស្រឡាញ់គ្នាតស៊ូអស់រយៈពេលជាច្រើនឆ្នាំដើម្បីរើសវេលាល្អចូលរោងជ័យរៀបការជាមួយគ្នាពុះពេញដោយសុភមង្គលកម្មវិធីដ៏អធិកអធមរបស់តារាស្រីរូបនេះកំពុងតែប្រព្រឹត្តទៅយ៉ាងរលូនដែលមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសជាច្រើនរីឯទិដ្ឋភាពនៅក្នុងកម្មវិធីរៀបចំបានយ៉ាងស្រស់ស្អាតរំលេចដោយផ្កាស្រស់ស្អាតជាមួយនឹងពណ៌ក្រហមលាយគ្នាយ៉ាងចាចម្រុះតែម្ដងតែបើក្រឡេកមើលរូបសម្រស់កូនក្រមុំនាពេលព្រឹកវិញឃើញថាមុខមាត់របស់នាងប្រែជាស្អាតជាងមុនទ្វេដងស្របពេលដែលតារាស្រីរូបនេះគ្រងនៅសម្លៀកបំពាក់ប្រពៃណីកូនក្រមុំយ៉ាងស្រស់សុភាគួរឲ្យសរសើរខ្លាំងមែនទែននៅក្នុងថ្ងៃពិសេសមួយនេះចា៎អញ្ចឹងក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានសិល្បៈតែត្រឹមប៉ុណ្ណេះ